ូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗវីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនផ្លែឈើ7មុខអ្នកម៉ាក់ពោពោះគួរតែញ៉ាំទៅកូនស្អាតហើយឆ្លាតខាងក្រោមនេះយើងខ្ញុំនឹងបង្ហាញអ្នកពីផ្លែឈើដែលអ្នកម្ដាយគួរតែពិសាដើម្បីទទួលបានកូនដែលឆ្លាតហើយស្អាតទី1គឺផ្លែស្រកានាគនៅក្នុងផ្លែស្រកានាគក៏មានផ្ទុកនូវសារធាតុចិញ្ចឹមយ៉ាងខ្ពស់ដែលអាចជួយអ្នកមិនឲ្យទល់លាមកថែមទាំងអាចការពារអ្នកមិនឲ្យខ្វះឈាមទៀតផងដូចនេះអ្នកម្ដាយដែលមានផ្ទៃពោះអាចពិសាបានព្រោះវាជួយការពារស្បែកអ្នកពីពន្លឺព្រះអាទិត្យទី2គឺផ្លែគីវីផ្លែគីវីគឺជាផ្លែឈើដែលអាចជួយអ្នកមិនឲ្យឆាប់ឆេវឆាវថែមទាំងជួយអ្នកឲ្យគេងលក់ស្រួលដូចនេះអ្នកម្ដាយដែលមានផ្ទៃពោះគួរតែបរិភោគប៉ុន្តែអ្នកម្ដាយដែលផ្ដាសាយរលាកក្រពះឬក៏រាករូសមិនគួរបរិភោគឡើយទី3ផ្លែទំពាំងបាយជូរផ្លែទំពាំងបាយជូរអ្នកម្ដាយគួរតែញ៉ាំព្រោះអាចជួយបង្កើនប្រព័ន្ធការពាររាងកាយថែមទាំងអាចជួយឲ្យកូនក្នុងផ្ទៃមានសុខភាពល្អទៀតផងប៉ុន្តែអ្នកម្ដាយដែលមានជំងឺទឹកនោមផ្អែមមិនគួរបរិភោគច្រើនឡើយទី4គឺផ្លែចេកផ្លែចេកគួរតែពិសាព្រោះអាចជួយខួរក្បាលកូនថែមទាំងអាចជួយអ្នកបំបាត់អារម្មណ៍នឿយហត់បានទៀតផងប៉ុន្តែមិនគួរញ៉ាំច្រើនឡើយព្រោះក្នុងនោះគឺមានផ្ទុកនូវជាតិស្ករខ្ពស់ទី5គឺផ្លែប៉ោមផ្លែប៉ោមគឺមានផ្ទុកនូវវីតាមីនច្រើនដែលអាចធ្វើឲ្យអ្នកម្ដាយនិងទារកក្នុងផ្ទៃស្អាតបានប៉ុន្តែអ្នកមិនគួរញ៉ាំម្ដងច្រើនផ្លែឡើយព្រោះក្នុងនោះគឺមានផ្ទុកនូវជាតិស្ករខ្ពស់ដូចគ្នាទី6គឺផ្លែត្របែកផ្លែត្របែកអាចជួយអ្នកម្ដាយឲ្យពិសាបាយបានដោយទុកមិនឲ្យអ្នកម្ដាយក្អួតច្រើនឡើយជាពិសេសអាចជួយបង្កើនប្រាជ្ញាកូនក្នុងផ្ទៃបានទៀតផងទី7គឺផ្លែស្ទ្រប៊ឺរីផ្លែស្ទ្រប៊ឺរីអាចជួយឲ្យក្រពះនិងពោះវៀនដំណើរការបានល្អថែមទាំងអាចធ្វើឲ្យក្រពះអ្នករំលាយអាហារបានល្អទៀតផងជាពិសេសអាចជួយឲ្យកូនក្នុងផ្ទៃលូតលាស់បានល្អផងដែរដូច្នេះអ្នកម្ដាយគ្រប់រូបអាចបរិភោគបាន